បាទសួស្តីបងប្អូនក្នុងបណ្ដាញ នៅតាមក្បួនតម្រាចិនតាមកន្លែងលក់ហាអាតាមកន្លែងភោជនីយដ្ឋានធំៗហ្នឹងគេនិយមណាស់លេខ 168 បងប្អូនមកបានដឹងនៅពេលបន្តិចទៀតបាទបងប្អូនប្រជាឆ្ងល់ហើយថាតើមានលេខអីហុងស៊ុយលើសពី568ហ្នឹងទេបាទតាមទស្សនាវដ្តីប្រតិចិនលេខប្រភេទលេខហុងស៊ុយមានលេខមួយលេខទីគឺលេខហ្នឹងមានតម្លៃថ្លៃជាងនិយាយទៅរួមគឺមានអត្តន័យជ្រៅជ្រះហុងស៊ុយខ្លាំងជាងលេខមរហុក 68ហ្នឹងទៀតគឺលេខ 5,600 បាទយើងរងចាំមើលទៅបាទនេះជាប្រភេទដែលខ្ញុំបានរៀបចំឲ្យបាទយើងមើលដើម្បីមើលលេខហុងស៊ុយនៅលើលេខ 168 ហើយនិងលេខ 5,678 តាមយើងទៅធ្វើដូចខាងក្រោមនេះបាទ យើងដឹងថាលេខ 168 មានន័យថាជាលេខមួយដែលមានហុងស៊ុយទូលំទូលាយហើយលេខ 168 នេះបងប្អូនច្បាស់ជាឆ្ងល់ហើយថាលេខ 168 នេះមានអត្ថន័យផ្សេងហើយលេខ 100 មានអត្ថន័យផ្សេងបាទនៅក្នុងអត្ថន័យ 168នេះលេខ 168នេះជាលេខដែលរកស៊ីមានបានត្រជាក់ត្រជុំលុះដល់យើងថែម 100 ទៅវាឡើង 168មានអត្ថន័យថា យើងមានរហូតតរៀងទៅមានន័យថាល្អណាស់ហើយមានលេខមួយទៀតគឺ5,678នេះរត់តែល្អជាង168នេះទៅទៀតបាទនៅតាមក្បួនតម្រាចិនគេតែងគោរពតែងតែយកលេខ 168 ហើយនិងលេខ 5,678នេះជាលេខហុងស៊ុយសម្រាប់តម្រាក្បួនខ្នាតត្រឹមត្រូវបាទហើយ ជាកបអ្នកអរសាសមួយចំនួនក៏បានចងក្រងជាក្បួនកំពីនេះឡើងបាទឥឡូវលេខ1នំនាងសេចក្ដីបាទលេខ1បានន័យថាតំណាងឲ្យការធ្វើដំណើរទៅបានសុខសប្បាយបាទលេខ1ហ្នឹងបានន័យថាកាលណាយើងលេខ1ហ្នឹងយើងពេញចិត្តលេខ1បានន័យថាការធ្វើដំណើររបស់យើងហ្នឹងសុខសប្បាយរហូតគ្មានឧបសគ្គទេហើយលេខដែលខ្ពស់នាំមុខ ហើយជាលេខដែលខ្ពស់នាំមុខគឺជាលេខ8បាទមានន័យថាលេខ1ជាលេខដែលខ្ពស់នាំមុខជាលេខដូចជាចំណាត់ថ្នាក់ដូចជាអីបងប្អូនបងប្អូនរៀននៅក្នុងថ្នាក់អញ្ចឹងដូចជាចំណាត់ថ្នាក់អីមានបណ្ណាលើលេខ1ទេមានន័យមានដល់លេខ1ហ្នឹងគួរជាគេហើយបើសិនជាយើងនិយាយពីចំណាត់ថ្នាក់គឺវាល្អគ្មានគួរប្រៀបទេលេខ1ហ្នឹងបាទបើសិនជាយើងនិយាយពីចំណាត់ថ្នាក់វាល្អគ្មានគួរប្រៀបទេបាទ រចនាលេខ2លេខ2គឺតំណាងឲ្យលាភសក្ការៈរបស់បងប្អូនបាទលេខ2គឺតំណាងឲ្យលាភសក្ការៈរបស់បងប្អូនហើយតែងតែមានសេចក្តីសុខព្រមទាំងមានភាពកក់ក្តៅមកជាប្តីប្រពន្ធឬមកក៏ជាគូស្នេហ៍នឹងមានលាភហូរចូលត្រជាក់ត្រជុំទៀតផងបាទហើយចុះលេខ3លេខ3បានន័យថាតំណាងឲ្យសត្វប្រពេ3លេខ3តំណាងឲ្យសត្វប្រពេ3ខ្មៅបាទនេះសត្វប្រពេ3ខ្មៅនេះហើយដែរ នាំឲ្យក្រុមគ្រួសារឬគូស្នេហ៍មានសេចក្តីសុខត្រជាក់ត្រជុំនឹងគ្នាជារៀងរហូតហ្នឹងបាទបាទសត្វប៉ែអ្នកមេឃបានហ្នឹងបានន័យថាក៏ប៉ែ
ពេលរបស់ព្រះពេលរបស់អីសីពេលរបស់អីសូរដែលមានឫទ្ធិបារមីមកជួយគុំគ្រងក្រុមគ្រួសារយើងឲ្យមានសេចក្តីសុខត្រជាក់ត្រជុំនឹងហើយមន្តថាលេខ3ហ្នឹងតំណាងឲ្យសត្វពេលទាំង3ក្បាលហើយចុះលេខ4ហ្នឹងលេខ4មានអត្ថន័យយ៉ាងម៉េចលេខ4តំណាងឲ្យធៀបបួនគឺអាយុសុខៈបដិវិន្នកាលណាយើងមានធៀបទាំង4នេះមន្តថា វាជួយឲ្យរាងកាយយើងរឹងមាំរហូតហើយបើយើងប្រាថ្នាអ្វីមិនច្រើនតាមសម្រាប់យើងម្នងបណ្ឌិតធិតទាំង4នេះគឺវាចាំបាច់ណាស់ដែលបងប្អូនណានាយខ្វះធិតណាមួយបានទេបានធិតទាំង4នេះវាយោងទៅវិញទៅមកយើងមិនអាចខ្វះធិតណាមួយបានទេបានតែយុសុខៈបដិវិន្នបានមកខ្មែរយើងវាមានអាយុវណ្ណៈសុខៈបដិវិន្នណា បាទមកនៅជប់ចិនតាមក្បួនហោរាចិនហោរាសាស្ត្រល្បីចិនបាទនេះក៏ជាយកតបួននេះគឺអាយុសុខៈបដិវិន្នបាទហើយចុះលេខ5បាននេថាតំណាងឲ្យទិសទាំង5បាទលេខ5នេះបាននេថាតំណាងឲ្យទិសទាំង5បាទហើយទ្រព្យសម្បត្តិគឺហោជលទាំង5ទិសគឺលេខកើតជើងត្បូងនិងកណ្ដាល ហើយកើតជើងធំកណ្ដាលបាទបាននៅក្នុងចំណោមទិសទាំង5ហ្នឹងគឺមានទ្រព្យសម្បត្តិហោចូលមកពីគ្រប់ទិសទីហ្មងបាទហើយចូលលេខ7លេខ7តំណាងឲ្យទិសតារាទាំង7ឬផ្កាយ7ដែលនាំឲ្យយើងទៅរកផ្លូវនៃសេចក្ដីសុខសម្រាប់មង្គលជារៀងរហូតបាទបាននៅថាលេខ7នេះគឺល្អណាស់បាទបាននៅថាគឺជា តារាទាំង7ឬផ្កាយ7ក៏ដែលនាំមកយើងទៅរកសេចក្តីសុខទាំងសេចក្តីសុខសុភមង្គលជារៀងរហូតបាននៅក្នុងជីវិតយើងនឹងបាទលេខ8លេខ8នៅអត្ថន័យយ៉ាងនេះមិនដាច់បាទលេខ8មានអត្ថន័យថាតំណាងឲ្យទិសទាំង8បាទលេខ8នេះគឺតំណាងឲ្យទិសទាំង8កាលណាតំណាងឲ្យទិសទាំង8នោះបានន័យថាមានលុយហូរចូលមកជុំវិញខ្លួនយើងមិនចន្លោះ មានទ្រព្យសម្បត្តិមហាសាលទោះបីជាយើងចាយចាយក៏ចាយម្ដងដែរបាទទោះបីជាយើងចាយទ្រព្យសម្បត្តិយើងចាយយើងមិនរកសោះក៏ចាយម្ដងដែរបាទនេះតាមបងប្អូនមកតែយុគថ្ងៃខែឆ្នាំកំណើតយើងបូកទៅបាទលេខ8ហ្នឹងបាទបាទហើយនៅវិញមានអត្ថន័យយ៉ាងចឹងនេះក្នុងអត្ថន័យលេខ8គឺវាបានបកស្រាយយ៉ាងដូចនេះបាទចុះលេខ9លេខ9គឺតំណាងឲ្យតំណែងជាស្ដេច មានគេគោរពកោតស្ញប់ស្ញែងច្រើនបាទបាននៅថាលេខ9នេះក៏ល្អដែរលេខ8នឹងលេខ9នេះក៏ល្អដែរបាទតំណាងឲ្យតំណែងជាស្ដេចកាលណាមានតំណែងជាស្ដេចហើយបាននៅថាមានអាមាត្យមានបរិវារអីច្រើនហ្នឹងហើយនេះបាទមានគេគោរពកោតស្ញប់ស្ញែងច្រើនហើយមានលុយច្បូរសុបាយមានលុយចាយមានវណ្ណៈពងពោះមិនតោះត្រង់ណាប្រសើរទាំងប្រុងបាទបាទ នឹងលេខ9បាទហើយចុះលេខ10លេខ10គឺជាលេខចុងក្រោយទាំងអស់ដែលល្អទាំងអស់គ្មានចន្លោះឡើយបាទបាននេះលេខ10ពី8 9នឹងវាមានយ៉ាងម៉េចពំពិលមានយ៉ាងម៉េចមួយប្រាំងមានយ៉ាងម៉េចបាននេថានឹងលេខ10នឹងគឺមានទាំងអស់បាននេះល្អទាំងអស់គ្មានចន្លោះឡើយបាទបាទបុណហោរានេះ ดอทเน็ตดอทเคเอบาทนี่บนหาราศาสตร์นี่ดอทเราสร้างเจงปีเว็บไซต์นึงมาเกดอทเน็ตดอทเคเอบาทบาทดังนั้นการบังหารจูนปีเลขห้องซอยมร้อยหกสิบแปดใบให้นั่งเลขประมาณปอนประมาณร้อยเจ็ดสิบแปดก็บานดอทที่วันจับหายยำกระสุนทะเลอำนาจคนจะประกาศเจ้ารวมสำนักประบอบบองโอนให้นั่ง ការចូលរួមតាមដានទស្សនានៅវីដេអូហើយសូមជួយចូលរួម Subscribe នៅ Channel របស់ខ្ញុំបាទផងដើម្បីបានទទួលបានព័ត៌មានថ្មីៗទៀតបាទហើយនៅបើសិនជាបងប្អូនមានចម្ងល់ពីបញ្ហាណាមួយសូមបងប្អូន Comment នៅខាងក្រោមវីដេអូហ្នឹងខាងក្រុមការងារយើងខ្ញុំទាំងសហការីយើងខ្ញុំនឹងធ្វើការឆ្លើយតបទៅបងប្អូនតាមពេលតាមវេលាបាទសូមអរគុណសូមថ្លែងអំណរគុណបាទសូមជូនពរសុខភាពល្អទាំងអស់គ្នាបាទ